កូនកងកាងចំនួន500ដើមត្រូវបានដាំនៅក្នុងសហគមន៍នេសាទព្រៃនៅ2កូនកងកាងយ៉ាងហោចណាស់500ដើមកាលពីថ្ងៃទី26កក្កដាម្សិលមិញត្រូវបានគេយកទៅដាំនៅក្នុងសួនអពីពីពីស្ថិតក្នុងសហគមន៍នេសាទព្រៃនុ2ឃុំទឹកថ្លាស្រុកព្រៃនុខេត្តបរសៃនុជាផ្នែកឧទ្ទិស14រុក្ខទេវា9កក្កដាពិធីនេះមានអ្នកចូលរួមប្រមាណ350នាក់លោកណែនចម្រើននាយខណ្ឌរដ្ឋបាលជលផលខេត្តបរសៃនុបានឲ្យដឹងថាកូនកងកាងចំនួន500ដើមត្រូវបានធ្វើការដាំដុះលើផ្ទៃដី3ហិកតានៅក្នុងសួនអពីពីពីនៃសហគមន៍នេសាទឃុំទឹកថ្លាស្រុកព្រៃនុដើម្បីពង្រីកផ្ទៃដីលិចទឹកនិងបង្កើនព្រៃឈើឡើងវិញនៅក្នុងតំបន់សហគមន៍នេសាទជាពិសេសព្រៃកងកាងមានសារៈសំខាន់ណាស់ក្នុងការបង្កកំណើតរបស់ពួកមច្ឆជាតិពងកូនលោកថាការដាំកូនកងកាងនេះពេលនេះដល់សម្ដៅជំរុញបំផុសឲ្យប្រជាពលរដ្ឋនៅក្នុងសហគមន៍នេសាទក្នុងខេត្តបរសៃនុក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាបានចូលរួមស្រឡាញ់ថែរក្សាព្រៃឈើឡើងវិញសម្ដៅប្រែក្លាយតំបន់សហគមន៍នេសាទក្នុងខេត្តបរសៃនុឲ្យសម្បូរព្រៃឈើជាមូលដ្ឋានគ្រឹះនៃការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិរួមចំណែកដល់ការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងសហគមន៍ជាពិសេសកិច្ចការពីបរិស្ថានជាចំណុចមួយដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងមានការចាប់អារម្មណ៍និងបំផុសឲ្យប្រជាពលរដ្ឋចូលរួមដាំដើមឈើព្រោះព្រៃឈើអាចទប់ស្កាត់ការឡើងកម្ដៅនៃភពផែនដីក៏ជានិមិត្តរូបនៃវប្បធម៌ប្រពៃណីឧស្សាហ៍ព្យាយាមច្នៃប្រឌិតរបស់ប្រជាជនខ្មែរយូរលង់ណាស់មកហើយបើតាមលោកណែនចម្រើនថានាដើមឆ្នាំ2015នេះរដ្ឋបាលជលផលបានបំផុសប្រជាពលរដ្ឋឲ្យដាំកូនកង្កាងបានចំនួន3680ដើមក្នុងនោះសហការជាមួយមន្ត្រីតំណាងអង្គការ FAC ដាំកូនកង្កាងបានចំនួន2950ដើមនៅភូមិចុងអូឃុំសំរងស្រុកព្រៃនប់សហការជាមួយនឹងក្រុមគ្រួសារវិទ្យុ ABC ដាំចំនួន230ដើមនៅក្នុងភូមិអូត្រេសសង្កាត់លេខ4ក្រុងបរសៃនុនឹងដោយមានការចូលរួមជាមួយថ្នាក់ដឹកនាំខេត្តដាំកូនកង្កាង500ដើមនៅក្នុងសហគមន៍នេសាទព្រែកស្វាយសង្កាត់ការរងក្រុងបរសៃនុនឹងបណ្ដុះកូនកង្កាងបានចំនួន2000ដើមដើម្បីធ្វើការដាំដុះបន្តទៀតនាពេលខាងមុខ